បាទសួស្តីសាស្ត្រាសាស្ត្រទាំងអស់គ្នាណាថ្ងៃនេះលោកគ្រូមកបង្រៀនបងប្អូនធ្វើលំហាត់បន្តទៀតលំហាត់ណាគឺលំហាត់គណិតវិទ្យាថ្នាក់ទី9គឺលេខ1គេឲ្យយើងចូលដោះស្រាយវិសម័យការបាទលេខ1នេះយើងកែដល់ចណាគឺលំហាត់ចុងក្រោយគេឲ្យមកគឺ x ដល់ឲ្យ1បូក 2x ចែក4ធំជាងឬស្មើ1ដល់ 3x ចែក3មួយទៀតគឺ x បូក3ចែក5ដកឲ្យ1លើ2តូចជាងឬក៏ស្មើណា3បូកឲ្យ 2x ចែកឲ្យ2បាទអញ្ចឹងបងប្អូនសាកគិតណាហើយឥឡូវនេះយើងទៅមើលចម្លើយបាទមើលហើយយើងគិតធ្វើខ្លួនឯងផងណាបាទចម្លើយបាទយើងដាក់លេខ1មកហើយយើងសរសេរវិគរបំណងយើងថាដោះស្រាយវិសម័យការបាទដោះស្រាយវិសម័យការបាទអញ្ចឹងយើងយកមួយមកដោះស្រាយណាវិសម័យការទី1គឺ x ដក1បូកឲ្យ 2x ចែកឲ្យ4បាទចែក4ធំជាងឬក៏ស្មើ1ដក 3x ចែក3បាទចឹងវិសម័យការនេះយើងដោះស្រាយយើងធ្វើការតម្រូវភាពបែងរួមសិនចឹងភាពបែងរួមរបស់សម័យការនេះយើងមើលទៅលើ4និង3ចឹងភាពបែងរួមវាគឺ12បាទចឹង x នេះយើងត្រូវគុណនឹង12បាទ12ទៅជា 12x បាទដាក់ចេញមកដកបាទហើយ4នេះយើងចង់បាន12យើងទៅគុណនឹង3អញ្ចឹង3ហ្នឹងទៅគុណនឹង1បូកឲ្យ2 2x បាទចែកឲ្យ10 12បាទធំជាងឬក៏ស្មើ3នេះដើម្បីបាន12យើងត្រូវគុណនឹង4អញ្ចឹង4កតាឲ្យ1ដកឲ្យ3 3x បាទនៅពេលដែលយើងបានភាពបែងរួមដូចគ្នាយើងយកតែភាគយកមកដោះស្រាយអញ្ចឹងយើងយកតែ 12x ដកឲ្យ3កតាឲ្យ1បូក 2x បាទមួយកញ្ចក់ធំជាងឬក៏ស្មើ4កតាឲ្យ1ដកឲ្យ 3x បាទយកប៉ុណ្ណេះមកដោះស្រាយអញ្ចឹងដើម្បីដោះស្រាយវាយើងត្រូវគុណពលាតណាអញ្ចឹង 12x នេះយើងទុកដដែលសិនបាទ 12x យើងគុណដក3វាចូលដក3គុណឲ្យ1យើងបានដក3ដដែលដក3គុណឲ្យបូក 2x យើងបានបូក6សុំទោសដក3គុណឲ្យបូក 2x យើងបានដក6x បាទធំជាងឬក៏ស្មើយើងគុណ4វាចូលដូចគ្នា4គុណឲ្យ1បាន4ហើយ4គុណឲ្យដក3យើងបានដក10ដក12ដក3ដក 12x ណា4គុណឲ្យដក 3x បានដក 12x អានេះយើងស៊ីសងមក 12x ដក 6x នៅសល់ 6x ដកឲ្យ3ធំជាងឬក៏ស្មើនេះដាក់ដដែលសិន4ដក 12x បាទពេលបានអញ្ចឹងយើងបោះទូដែលមានអាញាតមកខាងឆ្វេងសញ្ញាធំជាងឬស្មើលេខទៅស្ដាំសញ្ញាធំជាងឬស្មើអញ្ចឹង 6x នេះដាក់នៅឆ្វេងដដែលហើយយើងបោះដល់ 12x មកឆ្វេងទៅជាបូក 12x បាទធំជាងឬក៏ស្មើបាទយើង4នៅដដែលនៅវានៅខាងស្ដាំអញ្ចឹងដក3យើងបោះមកស្ដាំមកបដូរសញ្ញាទៅជាបូក3វិញអញ្ចឹងអានេះ 6x បូក 12x យើងបាន18x បាទ 18x ធំជាងឬក៏ស្មើបាទ4បូកឲ្យ3បាន7បាទអញ្ចឹងយើងចង់បាន x បាទ x ធំជាងឬក៏ស្មើយើងយក7ចែកឲ្យ10 8បាទអញ្ចឹងនេះយើងបាទប៉ុណ្ណឹងសម្រួលបានណាតមកយើងដាក់ចម្លើយជាក្រាបបាទចម្លើយជាក្រាបមកចម្លើយជាក្រាបបាទយើងគូសក្រាបមកយើងគូសបន្តចំនួនពិតមួយមកណា
បាទនេះជាបន្តចំនួនប៉ិត x x ព្រីមយើងថាកន្លែងនេះគល់ o បាទ x ធំជាង7 លើ 18 យើងឧបមាថាកន្លែងនេះគឺ7 ចែកឲ្យ 18 ចឹង x ធំជាងស្មើយើងប្រើគ្នាបហើយបែរសញ្ញាទៅរកកន្លែងធំជាងតូចជាងនេះយើងអត់យកទេវាមិនមែនជាចម្លើយទេណាយើងលុបវាចោលយើងគោះឈុតមានថាលុបចឹងតំបន់ចម្លើយនេះកន្លែងខ្ញុំដាក់ពណ៌ខ្មៅដិតនេះណាជាតំបន់ចម្លើយឥឡូវសន្និដ្ឋានមកយើងថាដូចនេះមកដូចនេះ x យើងគឺធំជាងឬក៏ស្មើ 7 លើ 18 បាទនេះចម្លើយទី1យើងចប់បាទឥឡូវយើងទៅមួយទៀតគឺគេឲ្យមកគឺ x បូក 1 ចែក 5 បាទ x បូកឲ្យ 1 ចែក 5 ដកឲ្យ 1 លើ 2 តូចជាងឬក៏ស្មើ3បូកឲ្យ 2x ចែកឲ្យ 2 បាទនេះយើងតម្រូវភាពបែងរួមនេះគ្នាគឺភាពបែងរួមវា 10 ណាយើងមើល 2 និង 5 គឺភាពបែងរួមវា 10 ចានេះយើងដើម្បីបាន10វាដាក់ 2 តាឲ្យ x បូកឲ្យ 1 បាទមាន 5 ហើយដកជាមួយហ្នឹងអានេះភាពបែងវា2នៅគុណនឹង 5 ណាទាំងអស់ហ្នឹងយើងចែកឲ្យ 10 តូចជាងឬស្មើអានេះមាន2ហើយអញ្ចឹងយើងត្រូវគុណនឹង 5 អញ្ចឹង 5 ក៏តាឲ្យ 3x បូកឲ្យ 2 បាទចែកឲ្យ 10 នៅពេលយើងបានភាពបែងរួមនេះគ្នាយើងយកតែភាគយកមកដោះស្រាយអញ្ចឹងយកមកគឺ 2 ក៏តាឲ្យ x បូកឲ្យ 1 បាទដកឲ្យ 5 តូចជាងឬក៏ស្មើ 5 ក៏តាឲ្យ 3x បូកឲ្យ 2 បាទចឹងនេះដើម្បីដោះស្រាយយើងធ្វើការគុណពលិតយើងគុណ 2 បញ្ចូលមក 2 គុណ x យើងបាន 2x 2 គុណឲ្យបូក 1 យើងបានបូកឲ្យ 2 ហើយដកឲ្យ 5 បាទតូចជាងឬស្មើនេះគុណ 5 បញ្ចូល 5 គុណឲ្យ 3x យើងបាន 15x 5 គុណឲ្យបូក 2 យើងបានបូកឲ្យ 10 បាទតមកអានេះយើងស៊ីសងបាទនេះគឺទីសងសិន 2x ដាក់ដដែលហើយយើងមើល 5 ដក 2 នឹងសល់ដកសំទោសបូក 2 ដក 5 សល់ដក 3 តូចជាងឬក៏ស្មើ 15x បូកឲ្យ 10 អញ្ចឹងនៅពេលនេះសម្រាប់អង្គដែលមានអញ្ញត្តិយើងបោះមកឆ្វេងសញ្ញាតូចជាងឬស្មើអញ្ចឹង 2x យើងបោះយើងដាក់ដដែលណាហើយ 15 យើងបោះឆ្វេងមកយើងបានដក 15 ដក 15x តូចជាងឬក៏ស្មើបាទអញ្ចឹងសម្រាប់លេខយើងបោះទៅខាងស្ដាំសញ្ញាតូចជាងឬស្មើ 10 ដាក់ដដែលហើយដក 3 បោះមកស្ដាំទៅយើងប្រូទៅជាបូក 3 បាទឥឡូវយើងស៊ីសងអញ្ចឹង 2x ដក 15x យើងនៅសល់ដក 13x បាទដក 13x តូចជាងឬស្មើបាទអញ្ចឹងអានេះ 10 បូក 3 បាន 13 ដូចគ្នាបាទឥឡូវនេះយើងចង់បាន x បាទចង់បាន x យើងធ្វើការចែកបាទប៉ុន្តែនៅពេលដែលមេគុណមុខ x នេះវាអវិជ្ជមានអញ្ចឹងសញ្ញាតូចជាងឬស្មើហ្នឹងយើងត្រូវបដូរទៅជាធំជាងឬស្មើវិញបើអត់បដូរខុសណាចានេះយើងបានដក 13សំទោសបាន 13 បាទ13ចែកដក 13អញ្ចឹង 13 ចែកដក 13 គឺស្មើដក 1 អញ្ចឹងគឺ x យើងបាទ x យើងគឺធំជាងឬក៏ស្មើដក 1 បន្តមកយើងបកស្រាយចម្លើយជាក្រាបបាទចម្លើយជាក្រាបបាទជាគូសមកបាទនេះជើងក្បាលព្រួយដាក់ x មកកតុយព្រួយយើងដាក់ x ព្រីមកន្លែងនេះយើងថាកុល o អញ្ចឹងដក 1 ឧបមាថាដក 1 នៅកន្លែងនេះណាដក 1 អញ្ចឹងធំជាងឬស្មើដក 1 យើងប្រើគ្នាហើយបែរទិសដៅទៅរកធំជាងអញ្ចឹងផ្នែកធំនេះគឺជាតំបន់ចម្លើយណានេះជាតំបន់ចម្លើយឡើយខ្ញុំគូសពណ៌ខ្មៅដិតហ្នឹងណាជាងសន្និដ្ឋានមកយើងថា
ដូចនេះបាទដូចនេះ x យើងគឺធំជាងឬក៏ស្មើដក1បាទជាចម្លើយណាបាទយើងចាប់ហើយយើងមាន2លំហាត់ហ្នឹងបាទអរគុណសម្រាប់ការទស្សនា